ចំណែនយើងឯងដែលតាក់តឹងជាមួយថៅកែក្មេងនឹងមែនទេសូមបីតអ្នកបំរើក៏ដឹងរឿងរបស់អ្នកមីងទី2ដែរសូមជូនឯងមួយកំភ្លៀងទុកជាអនុស្សាវរីយ៍គួរតែទុកផ្ទះមុខក្នុងមុំវាសំជាងអើយកាប់កោវាចូលមកណាទៅបិទមាត់របស់នេះទៅទោះជាស្រីដរហើយមាត់ក៏គ្មានអ្នកណាមកជួយនេះណាអញប្រាប់នេះហើយទៅអញជាមនុស្សរបស់អ្នកស្រីទី2មិនគួរមានមនុស្សតាមព្យាបាទគាត់ដូចនេះសោះជួយផងរឿងរាជនីភូមិគ្រឹះសាយជូនទស្សនាវិញរាល់ថ្ងៃច័ន្ទអង្គារពុទ្ធលើកញ្ចក់ទូរទស្សន៍ហងមាស HD TV